នៅព្រឹកថ្ងៃទី12ខែមេសាឆ្នាំ2022នេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអញ្ជើញជាអធិបតីនៅក្នុងពិធីប្រគល់ទទួលវ៉ាក់សាំងបង្ការជំងឺ COVID-19 ជំនួយរបស់ប្រទេសឥណ្ឌានៅវិមានសន្តិភាពលោកជំទាវជក់សម្បានអរដ្ឋលេខាធិការក្រសួងសុខាភិបាលបានបញ្ជាក់ឲ្យដឹងថាវ៉ាក់សាំងបង្ការជំងឺ COVID-19 ជំនួយរបស់ប្រទេសឥណ្ឌាចំនួន20ម៉ឺនដូសបានដឹកមកដល់ប្រទេសកម្ពុជានៅល្ងាចថ្ងៃច័ន្ទទី11ខែមេសាឆ្នាំ2022បើតាមលោកជំទាវជក់សម្បត្តិវ៉ាក់សាំងកូវាក់សាល់ជាជំនួយរបស់ឥណ្ឌាមានចំនួនសរុប 325,000 ដូសក្នុងនោះ 200,000 ដូសមកដល់នៅល្ងាចថ្ងៃទី11ខែមេសាហើយចំនួនប្រមាណជា 125,000 ដូសអាចនៅមកដល់នៅថ្ងៃទី14ខែមេសាសូមជម្រាបថាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនប្រជាប្រដ្ឋជាជំរើសដ៏ចាំបាច់មួយនៅក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងការរីករាលដាលនៃជំងឺ COVID-19 និងការពារអាយុជីវិតប្រជាប្រដ្ឋពីការវាយប្រហារដោយមេរោគ COVID-19 ឈរលើយុទ្ធសាស្ត្រនេះសម្តេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាអគ្គមេបញ្ជាការកម្ពុជាលើសមរភូមិប្រយុទ្ធនឹងជំងឺ COVID-19 បានជំរុញការចាក់វ៉ាក់សាំងនិងរោគវ៉ាក់សាំងប្រកបដោយភាពរហ័សរហួនបំផុតកម្ពុជាទទួលបានវ៉ាក់សាំងជាលើកដំបូងនៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2021ហើយបានចាប់ផ្ដើមបើកការចាក់ជូនប្រជាប្រដ្ឋជាលើកដំបូងនៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2021មកដល់ពេលបច្ចុប្បន្នកម្ពុជាកំពុងចាក់វ៉ាក់សាំងដូសមូលដ្ឋានជូនកុមារអាយុពី3ឆ្នាំដល់5ឆ្នាំហើយកំពុងចាក់ដូសជំរុញជូនពលរដ្ឋអាយុពី5ឆ្នាំឡើងទៅផងដែរ។